បាទថ្ងៃទី14សីហាឆ្នាំ2016ខ្ញុំបាទតំណាងឲ្យសមាជិកក្រុមសហការីបានចុះមកជួបនៅម្ចាស់ដីគឺអបាសកនាមជួងនិងអបាសិកានាមផឹងដែលបានយល់ព្រមលោកដីមកឲ្យយើងខ្ញុំសម្រាប់កសាងវត្តជានីតិរតនារាមភូមិអូកដាផ្ទៃដីរួមទាំងអស់គឺ270ម៉ែត្រការ៉េគឺដោយមានទទឹង9ម៉ែត្រនិងបណ្ដោយ30ម៉ែត្រលោកជាតម្លៃជាទឹកប្រាក់គឺថាចំនួន30លានដុំហើយខ្ញុំបាទសូមបញ្ជាក់ថាដីនេះក្រោយពីការដោះស្រាយយើងខ្ញុំដោះស្រាយដីស្រីរួចហើយយើងខ្ញុំនឹងដំណើរការកសាងសាលាប្រជាសិក្សា3បន្ទប់ណាសម្រាប់បងប្អូនសិក្សារៀនសូត្រនៅទីនេះហើយក៏ដូចជាសម្រាប់យេតាបុរបរស័ព្ទនៅទីនេះហត់ថនឹងរៀនថផងដែរនៅក្នុងការកសាងដោយមានការចូលរួមកុសលអំពីប្រជាអតីតកាលវត្តសវណ្ណទីស្រីអូដំអូតពៅរួមជាមួយនឹងបុរបរស័ព្ទតាំងចិត្តទទួលដោយឡែកគឺក្រុមសាក្រៃរបស់យើងខ្ញុំក៏បានចូលកុសលចំនួន10លានដុំដោយទទួលបានពាក្យគាំទ្រអំពីលោកមៀសើងខាន់នៅសៃកណ្ដាលសតថៃក៏នៅសហរដ្ឋអាមេរិកក៏បានសន្យាថាជួយយើងខ្ញុំនៅក្នុងការកសាងនេះដែរណាទទួលទំនុកតម្រង់នៅក្នុងការកសាងនេះគឺមានគ្រូចានិងគ្រូសូតវត្តអូតពៅនិងមានប្រសងជាច្រើនទៀតក្នុងនោះមានគ្រូចាថាច់ទុយកងវត្តកងចក្រាមថ្លោកសតថៃកំពុងស្នាក់នៅវត្តកូនជ័យរដ្ឋសាភ្នោកំបត្តិទទួលនៅការខុសត្រូវដូចជាទទួលទំនុកនៅក្នុងការកសាងនេះដែរបើសិនជាញាតិញោមរបស់អាសាទាំងអស់មានសទ្ធាជ្រះថ្លាចង់ចូលរួមចំណែកនៃការកសាងជាមួយនឹងយើងខ្ញុំសូមអាចតាក់ទងជាមួយនឹងប្រសង់គ្រប់អង្គដែលខ្ញុំបានរៀបរាប់នេះដូចជាក្រុមសាការីរបស់យើងខ្ញុំក៏បានដែរឥឡូវនេះមកដល់ពេលនេះគឺខ្ញុំបាទសូមប្រកាសឈ្មោះសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបានចូលរួមកសលជាមួយក្រុមសាការីរបស់យើងខ្ញុំក្នុងការទិញដីនេះមានដូចតទៅនេះទី1លោកធំអ៊ំស្រាវុធសត្វនៅប្រជាជនអាចកម្ពុជាសត្វថៃក៏នៅប្រទេសបារាំងជំនួយ200អឺរ៉ូសូមបញ្ជាក់ថា100អឺរ៉ូវាស្មើនឹង2,400,000ដុំលោកមៀសើងខាញ់នៅសៃកណ្ដាលសត្វថៃក៏នៅសហរដ្ឋអាមេរិកក៏ជួយ200ដុល្លារសូមបញ្ជាក់ថា100ដុល្លារវាស្មើនឹង2,222,000ដុំបងលីខេនវ៉ែននៅឯខេតខ្លាំងជំនួយ200ដុល្លារនិងលោកមៀថាច់ថុនហៅថាចម្បាក្នុងស្រុកនិងគ្រួសាររបស់កាត់ឈ្មោះថាច់ធីសៀសត្វថៃកាត់នៅប្រទេសកាណាដាកាត់ជួយ100ដុល្លារកាណាដាហើយសូមបញ្ជាក់ថា100ដុល្លារកាណាដាវាស្មើនឹង1,690,000ដុំហើយគ្រួសារលោកមៀគៀងសម្បត្តិថាច់ទីពីកនៅក្នុងស្រុកចូលរួមកុសល100ដុល្លារកាណាដាអូនលំទេណានៅឯភ្នោដង2លានដុំភិក្ខុថាច់ទើយវត្តកងចក្រាមថ្លោក100,000ដុំធំនាមយ៉ាងថ្លោក100,000ដុំធំនាងយឹកនៅឯថ្លោក50,000ដុំគ្រួសារធំស៊ឺនឹងធំសារួននៅឯថ្លោក100,000ដុំគ្រួសារមៀវរនឹងមានថានៅឯថ្លោក200,000ដុំបងថាច់ឡុងនៅអូកដា200,000ដុំបងត្រឹងវខាញ់នៅមាត់ជ្រូក500,000ដុំបងដែរនឹងមីងហៀងនៅឯហៅយ៉ាង200,000ដុំ2លានដុំបូនសាគៀងកញ្ញានៅឯជ័យជ្រុំ500,000ដុំមានបរមណាក់មណោយដឹងឈ្មោះនៅឯភូមិអូបាបជួយ1លានដុំនិងគ្រួសារមៀសំមីងប្លង់នៅភូមិអូក្រាជួយ
300ដុល្លារម៉ាឡេស៊ីអាសូមបញ្ជាក់ថា100ដុល្លារម៉ាឡេស៊ីអាស្មើនឹង555,000ដុំបាទមកដល់ពេលនេះយើងខ្ញុំប្រមូលបានលុយថា20លានដុំនៅក្នុងការទិញដីថ្មីនេះអញ្ចឹងក្រុមរបស់យើងខ្ញុំត្រូវចម្បាក់លុយមកវិញគឺ10លានដុំហើយដូច្នេះដើម្បីដំណើរការដើម្បីការដោះស្រាយរឿងដីថ្មីឲ្យបានឆាប់រលនតទៅមុខហើយនឹងឲ្យបានច្រើនទៅទៀតយើងខ្ញុំសូមវរណាដល់បងប្អូនទាំងក្រុមនិងក្រៅប្រទេសចូលរួមជាមួយយើងខ្ញុំដើម្បីដោះស្រាយរឿងដីថ្មីនឹងឲ្យបានឆាប់ដើម្បីយើងបានកសាងវត្តបានសម្រាប់ជាថាពរប្រថាកសាងវត្តប្រថាវត្តកន្លែងណាមានវត្តទៅមានខ្មែរកន្លែងណាមានវត្តទៅមានកន្លែងបណ្ដោះអោយមនុស្សចេះស្រឡាញ់រាប់លោកគ្នាជាខ្មែរមានវត្តទៅមានកន្លែងបណ្ដោះនៅឋានធានមនុស្សជាជាអ្នកចេះដឹងជាអ្នកយល់ដឹងអំពីទំលៀមទម្លាប់ខ្មែរនឹងចេះរសានៅតម្លៃវប្បធម៌របស់ជាតិអរិយខ្ញុំបាទសូមតំណាងខ្ញុំប្រកាសណាខ្ញុំបាទសូមតំណាងសមាជិកក្រុមសាក្រៃដូចជាតំណាងអោយប្រសង់នឹងគណៈកម្មការកសាងវត្តជ័យនទីរតនារាមសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅស្ថាបិបំផិតចំពោះសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលបានចាប់អារម្មណ៍នៅក្នុងការកសាងវត្តរបស់យើងខ្ញុំពេលនេះដូច្នេះយើងខ្ញុំគ្មានវត្ថុអ្វីដើម្បីតបស្នងស្លងទាច្រាសារបស់អស់លោកណាតអនុទេមានតែបងសួងដល់គុណបាននៃវត្ថុស័ក្តិសិទ្ធិក្នុងលោកតាំងបីស័កបារមីនេះព្រះអង្គជួយត្រោះត្រង់នៅកំណរផ្លាអានិសង្ដែលកើតឡើងអំពីការទិញដីថ្មីនេះសូមប្រសពខ្សែតោតម្រូវជាផ្លង់តម្រង់ជាស្ទឹងតម្រង់ជាសមាដីអស់លោកយាតាកើតជាតិណានាជួបតែសេចក្តីសុខសេចក្តីចម្រើនទីបំផុតជួបនៅពុទ្ធពរទាំងឡាយទាំង4ប្រការគឺអាយុវណៈសុខៈបលៈព្រមទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពូគឺប្រះនៅពៀនក៏បីអាខានឡើយសូមអនុមោទនា